ពិតពិតមាននេះសាយកាលយើងនៅរៀនមកសំបូរាំងស្័យអងទរូបស្រីជាមិត្តរួមថ្នាក់អនសែនរាក់រាក់មិត្តរួមជាមួយហេតុនោះបងព្រួយខ្លាចបាត់រូបស្រីរួងតែរូបបងគប់ចិត្តបែតៃដាក់ក្នុងហឫទ័យជាយូរមកហើយអូនជានារីសោពីគ្រប់លក្ខកិរិយាល្អលាក់មកផាអូនអើយជាតិនិញបងសនរួមរិទ្ធគៀតដៃសូមស្រងត្រាំត្រៃមេត្តាបងផងអូភូមិកណ្ដាលមិនឆ្ងាយមិនជិត